សួស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកនាងមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទនេះជារបៀបដែលអំពើផិតក្បត់ខាងផ្លូវភេទកើតឡើងព្រះគម្ពីរសាមយូអែលខ្សែទី2ជំពូក11ខ2មានថ្ងៃមួយនៅពេលរសៀលព្រះបាទដាវីតកើនពីផ្ទំហើយស្ដេចយាងកំសាន្តតាមថែវដែលនៅជាន់ខាងលើព្រះដំណាក់ស្ដេចទតឃើញស្ត្រីម្នាក់កំពុងមុជទឹកស្ត្រីនោះមានរូបឆោមល្អណាស់ព្រះគម្ពីរសាមយូអែលខ្សែទី2ជំពូក11ខ2ព្រះមិនអ្នកស្ដាប់ជាទីមេត្រីព្រះគម្ពីរសម្ពលមេត្រីថ្មីប្រាប់យើងថាដាវីតជាសំណប់ចិត្តរបស់ព្រះជាម្ចាស់ព្រះគម្ពីរកិច្ចការជំពូក13ខ22ហើយគ្មានបុគ្គលណាម្នាក់ដែលត្រូវបានចែងបែបនេះនៅក្នុងព្រះគម្ពីរឡើយគាត់ជាបុគ្គលម្នាក់ដែលបានចែងទៅប្រយុទ្ធនឹងយាក់កូលីយ៉ាតគាត់ជាម្នាក់ដែលបានបង្រួបបង្រួមអ៊ីស្រាអែលហើយច្បាំងឈ្នះខ្មាំងសត្រូវរបស់អ៊ីស្រាអែលប៉ុន្តែដោយសារតែអំពើផិតក្បត់របស់គាត់ជាមួយនឹងបាតសេបាបានធ្វើឲ្យមនុស្សភ័យច្រើនចងចាំអំពីប្រវត្តិសាស្ត្រដ៏សោកសៅមួយនេះពិភពលោកវិនិច្ឆ័យទង្វើរបស់ខ្លួនតាមរយៈសមិទ្ធផលដ៏អស្ចារ្យបំផុតរបស់គេប៉ុន្តែគេបែរជាវិនិច្ឆ័យប្រជារាស្ត្ររបស់ព្រះដោយភាពបរាជ័យដ៏ធំបំផុតខាងសិលធម៌របស់គេទៅវិញប្រព័ន្ធផ្សព្វផ្សាយមិនដែលខ្វល់ឡើយថាគ្រូផ្សាយដំណឹងល្អតាមទូរទស្សន៍មានពលរដ្ឋនៅទ្វីបអាមេរិកខាងត្បូងដោយជួយដល់កុមារកំព្រាផ្ដល់អាហារដល់មនុស្សរាប់ពាន់នាក់ផ្ដល់ជំរកនិងចែកសម្ភារបំពាក់ដល់កុមារដែលរស់នៅតាមចិញ្ចើមថ្នល់ឡើយប៉ុន្តែគេដាក់ចំណងជើងធំធំអំពីទំនាក់ទំនងដ៏គួរឲ្យខ្ពើមរបស់គាត់នៅជាមួយស្រីពេជាពិភពលោកមិនខ្វល់ឡើយថានរណាម្នាក់ធ្លាប់បានប៉ះពាល់ដល់ជីវិតមនុស្សរាប់លាននាក់នៅក្នុងផ្លូវវិជ្ជមានឡើយប៉ុន្តែគេបែរជាសាទរទៅវិញនៅពេលដែលបុគ្គលនោះមានភាពបរាជ័យផ្នែកសីលធម៌ឬក៏ផ្នែកលុយកាក់តើយើងគួរតែរំពឹងច្រើនជាងនេះដែរឬទេតើយើងពន្យល់យ៉ាងដូចម្តេចចំពោះអ្វីដែលបានកើតឡើងចំពោះស្ដេចដាវីតគុណលឹះត្រូវបានរកឃើញនៅក្នុងប្រយោគដំបូងនៃសាច់រឿងដ៏សោកសៅរបស់ដាវីតនិងស្ត្រីម្នាក់ដែលមានឈ្មោះថាបាតសេបាលោកព្យាករសាមញ្ញអែលបានសរសេរថាមួយឆ្នាំក្រោយមកគឺនៅរដូវដែលស្ដេចនានាមានទម្លាប់ចេញទៅធ្វើសឹកព្រះបាទដាវីតចាត់លោកយូអាបព្រមទាំងនាយទាហាននិងកងទ័ពអ៊ីស្រាអែលទាំងមូលគឺនៅក្នុងព្រះគម្ពីរសាមយូអែលខ្សែទី2ជំពូក11ខ1គឺបានន័យថាគាត់នៅចំកន្លែងខុសនិងចំពេលខុសដែលបើកឱកាសនាំទៅរកការប្រព្រឹត្តអំពើផិតក្បត់ព្រៃម្នាក់ស្ដាប់ជាទីស្រឡាញ់ឥឡូវសូមចាក់ចេញពីប្រធានបទនេះបន្តិចចុះតើលោកអ្នកធ្លាប់ឮអំពីសាច់រឿងរបស់លោកយូស្វេនិងសមរភូមិនៅពេលដែលទ័ពអ៊ីស្រាអែលបានបរាជ័យនៅក្រោមដៃរបស់អ្នកក្រុងអៃដែរឬទេសាច់រឿងនេះអាចរកឃើញនៅក្នុងព្រះគម្ពីរយូស្វេជំពូកទី7ជុំបញ្ចប់បរោះម្នាក់បានទទួលកំហុសសម្រាប់ភាពបរាជ័យរបស់គេបរោះនោះមានឈ្មោះថាអេកានហើយគាត់បានស្ដាប់បង្គាប់តាមសេចក្តីណែនាំរបស់ព្រះជាម្ចាស់ទោះបីជាព្រះជាម្ចាស់មានបន្ទូលថាមិនត្រូវលួចយករបស់គេឡើយប៉ុន្តែលោកអេកានបានលួចយកប្រាក់និងសម្លៀកបំពាក់បាប៊ីឡូនដ៏ស្រស់ស្អាតមកលាក់ក្នុងក្រោមកំរាលនៃតង់របស់គាត់គាត់បានពន្យល់អំពីភាពបរាជ័យរបស់គាត់នៅក្នុងឃ្លាចំនួន3ខ្ញុំបានឃើញចុចខ្ញុំមានចិត្តចង់បានចុចខ្ញុំបានយកហើយជំហានទាំង3នេះនៅតែពន្យល់អំពីភាពកើនឡើងនៃឱកាស
ទៅរកទំនាក់ទំនងផិតក្បត់ផងដែរប៉ុន្តែត្រឡប់ទៅកាន់សាច់រឿងរបស់ David និងនាងបាតសេបាវិញលោកអ្នកប្រហែលជាដឹងអំពីសាច់រឿងនេះហើយស្ដេច David បានយាងកំសាន្តនៅលើថែវនៃព្រះដំណាក់នៅល្ងាចមួយហើយបានឃើញនាងបាតសេបាកំពុងតែងូតទឹកមែនហើយនាងមានសម្រស់ស្អាតណាស់ធ្វើឲ្យស្ដេច David បានជាប់ចិត្តហើយស្ដេចមានទម្លាប់ទទួលបានអ្វីដែលខ្លួនចង់បានប៉ុន្តែការដែលបានដោយឲ្យចំណងរបស់ទ្រង់ហួសពីភាពម្ចាស់ការមិនមែនជារឿងល្អឡើយទ្រង់ចង់បានអ្វីដែលមិនមែនជាកម្មសិទ្ធិរបស់ទ្រង់ត្បិតនាងបាតសេបាជាភរិយារបស់លោកអ៊ូរីដែលជាទាហានម្នាក់របស់ស្ដេចដាវីតទ្រង់បានដឹងអំពីរឿងនេះហើយក៏បានដឹងអំពីផលវិបាកដែលអាចកើតឡើងចេញពីទំនាក់ទំនងផ្លូវភេទជាមួយនាងបាតសេបាផងដែរចុងបញ្ចប់នាងបាតសេបាបានផ្ញើសារមួយទៅកាន់ស្ដេចដាវីតថានាងខ្ញុំមានផ្ទៃពោះហើយទំនាក់ទំនងផិតក្បត់របស់ស្ដេចដាវីតបាននាំទៅកាន់ការធ្វើឃាតពេលដែលស្ដេចដាវីតបានរៀបចំគម្រោងសម្លាប់ស្វាមីរបស់នាងលោកអ្នកប្រហែលជាគិតថាការនេះវាកើតឡើងតែគ្រប់ពេលហ្នឹងអារឿងផ្លូវភេទហ្នឹងពីណាក៏គេត្រូវការដែរពេលខ្លះគឺរងចាំមិនបានជាការពិតយើងមានតម្រូវការផ្លូវភេទយើងមានសិទ្ធិសប្បាយនិងបំពេញចំណង់តណ្ហាផ្លូវភេទរបស់យើងចិត្តអវិទូនិយាយថាអ្វីៗក្នុងពេលបច្ចុប្បន្នខុសប្លែកពីមុនហើយប៉ុន្តែបើនិយាយទៅកាន់អ្នកពិគ្រោះយោបល់ផ្នែកអភិបាលនិងគ្រូកងវិលសូមបីតអ្នកក្រឡុកស្រានោះគេនឹងប្រាប់លោកអ្នកអំពីផលវិបាកនៃអំពើផុតកបតថាវាមិនផ្លាស់ប្ដូរឡើយអំពើផុតកបតគឺជាឃាតករសម្រាប់អភិបាលបានទង្វើនេះមិនតែងតែបញ្ចប់ជីវិតអភិបាលនោះឡើយការជួយសង្គ្រោះតំណាក់តំណងដែលបាក់បែកមួយអាចជួយស្រោចស្រង់វិញបានតាមរយៈការទទួលខុសត្រូវទាំងស្រុងចំពោះទង្វើរបស់ខ្លួនស្ដេចដាវីតបានទទួលខុសត្រូវទាំងស្រុងចំពោះអ្វីដែលគាត់បានធ្វើមិនថាដៃគូរបស់លោកអ្នកមិនអើពើឬអភិបាលរបស់អ្នកអាចជួបបញ្ហាច្រើនប៉ុណ្ណាក៏ដោយលោកអ្នកត្រូវទទួលខុសត្រូវសម្រាប់ខ្លួនឯងសម្រាប់ជំរឿរបស់អ្នកនិងសម្រាប់ផលវិបាកដែលកើតចេញពីទង្វើរបស់ខ្លួនស្ដេចដាវីតបានទទួលស្គាល់ថាខ្ញុំបានប្រព្រឹត្តអំពើបាបហើយជាមួយការសារភាពនោះដំណើរការនៃការអត់ទោសនិងការស្ដារឡើងវិញក៏ចាប់ផ្ដើមកើតឡើងសូមអគុណសូមព្រះជាម្ចាស់ប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីរសាមយូអែលខ្សែទី2ជំពូក11ពីខទី1ដល់ជំពូកទី12ដល់ខទី25អំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org